ចិត្តឲ្យគាត់មកនេះឲ្យគាត់មកនេះបាទអត់មានសលឹងមុខម្ដាយដូចសលឹងអីទេណាអ្នកម្ដាយអត់មានសលឹងគាត់ដូចកូនដូចនេះ មកវាយខ្ញុំ តមកគាត់ បាទហេតុផលយើងអត់គោរពម្ដាយនេះហេតុផលអត់គោរពម្ដាយនេះឥឡូវចង់មិនលើហ៎ហេតុផលអត់គោរពអ្នកម្ដាយខ្ញុំសួរហេតុផលប៉ុណ្្នឹងឯងសលឹងមុខអ្នកម្ដាយប្រហែលប្រហែលនេះសលឹងមុខអ្នកម្ដាយប្រហែលប្រហែលគាត់ស្អីគេ បែរគ្រប់គាត់ណា អ្នកម្ដាយលុតជង្គង់លុតជង្គង់គ្រប់គាត់ប្រាប់ប៉ាថាឲ្យលុតជង្គង់គ្រប់គាត់សាពះគាត់3ដងបាន ណា លឺអត់លឺអត់គ្រប់សាពះគាត់3ដងសាពះគាត់3ដងលឿនអូនសាពះគាត់3ដងមួយនេះអាមួយនេះមានតែបញ្ជូនទៅមណ្ឌលទេបើមិនជូនទៅមណ្ឌលបញ្ជូនទៅវរៈកងតបបាយជួយសញ្ញាប្រេមដៃជួយវាទៅទៅទៅជីកដីវិញបើវាដល់ថ្នាក់នេះហីបងឯងទុកវាធ្វើអី ណាយថ្ងៃហៅហ្នឹង សាពះ3ដងអូនសាពះសាពះម៉ាក់3ដងតោះឥឡូវប៉ាសុំកូនសាពះម៉ាក់3ដង អូយ OK ទៅសាពះម៉ាក់ទៅ3ដង និយាយម៉ាត់ទេ OK ប៉ាអត់ចង់និយាយច្រើនទេ ដៃហើយដៃមិនដៃហើយនៅ ដល់មិនដៃហើយហើយ មួយម៉ែបងហើយនៅ បងហើយហើយ ហើយល្អហើយ បងហើយហើយប្តីមិនដៃហើយហើយបងហើយហើយ ហើយល្អពីភ្លៀងមិញទេ បាទអើល្អ ណៃស្លុតម៉ាក់ បាទស្លុតម៉ាក់ខ្លួនឯង ចង់ស៊ីសាច់ម៉ាក់ណៃ គាត់ឯងចង់ស៊ីសាច់ម៉ាក់ខ្លួនឯង បាទ បាទមើលគេគេសើគ្រប់គ្នានេះ ខ្ញុំមកធម្មតា អូយមកធម្មតាតែស្ពះម៉ាក់3ដង បាទ ឥឡូវឥឡូវប៉ាប៉ាចង់និយាយច្រើនទេ បាត់ចាស់ភ្លៀងហើយ OK ឥឡូវឥឡូវស្ពះម៉ាក់3ដង ធម្មតា ប៉ាទៀសទៀតប៉ាទៀសទៀតបើសិនជាកូនឯងអត់ស្ពះម៉ាក់3ដងឥឡូវហ្នឹង ណៃមកដល់កន្លែងប៉ាណៃជក់ឆ្នាំណៃពិនិត្យទឹកងងណៃចប់ទេណា តោះហៅប៉ូលីសមកពិនិត្យទឹកនោម នាំបងពិនិត្យទឹកងងមកមាននេះ តោះតោះហៅហៅប៉ូលីសមកពិនិត្យទឹកនោមបងទុកខ្ញុំចាត់ចែងគាត់បងបងលុយខ្ញុំហើយហើយបងប្តីមិនដៃហើយហើយតោះស្ពះម៉ាក់3ដងទៅប៉ុណ្ណឹង គាត់ទៅផ្ទះម៉ាក់ហើយ អេស្ពះម៉ាក់3ដងមកដៃខ្លួនឯងតាជួយអាមួយនេះ បងមកសថ្វាយគុំម៉ាក់ទាំងអស់នេះ ម្នាក់ម្នាក់អ្នកណាគេអត់អត់ស្វែងគុំម៉ាក់តោះទេអអត់ទេហៅធារាមកហៅប៉ូលីសគ្រឿងញៀនមកបង ឯងកុំរឹង តោះស្ពះម៉ាក់3ដងឲ្យលឿនតោះអូននៅកន្លែងនេះកន្លែងរៀនសូត្រស្ពះម៉ាក់3ដងកូនតោះឥឡូវឥឡូវឥឡូវប៉ាស្ពះខ្លួនឯងវិញ ខ្ញុំកែខ្ញុំនិយាយទៅ អត់ទេ ខ្ញុំមិនមិនខួរគិតទេ ប៉ាប៉ាឥឡូវចេះចេះប៉ាឥឡូវចេះប៉ាស្ពះកូនឯងឥឡូវប៉ាស្ពះកូនឯង ប៉ា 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 ស្ពះអ่ะប៉ាប៉ាស្ពះហេអូន ចូលចូលចូលហៅហៅបងខ្ញុំអត់ទេវាមានវាយខ្ញុំទេវាមានវាយខ្ញុំទេអឺចូលមកយ៉ាយ៉ាយ៉ា